លោកគ្រូមានឋានៈដែលពូកែខាងចំនួនគូក្បាលអត់ចំនួនគូក្បាលមានឋានៈច្រើនណាស់ប៉ុន្តែស្រុកនេះចំនួនគូក្បាលក្មេងៗផ្សេងឬយើងភ្លេចផ្លាំងផ្សេងចំនួនគូក្បាលវាច្រើនតែស្រុកនេះមានឋានៈយើងញ៉ាំខ្លាំងត្រីក៏ជួយខ្លះដែរគូក្បាលយើងញ៉ាំអាណាត់យើងអាចហៅកែវឯនឹងបលណាត់ទេអានឹងក៏ជួយគូក្បាលដែរតែឋានៈនៅប្រទេសនេះវាមានឋានៈច្រើនមុខនេះចំនួនគូក្បាលរបស់លំងក៏មានអាខីនម៉ាញណាឬក៏មួយទៀតរបស់អូស្ត្រាលីក៏មានវាប្រើស្លឹកឈើមួយយ៉ាងឈ្មោះគេហៅជីងកូជីងជីងកូណាជីងកូនឹងជួយគូក្បាលឈឺប្រាំវាជួយឈាមរត់គូក្បាលឲ្យច្រើននេះដល់វាសពទៅវាធ្វើឲ្យគូក្បាលយើងស្លាទៅវានាំអុកស៊ីហ្សែននាំចំណេះហៅគ្រប់គ្រាន់ទៅធ្វើឲ្យយើងកុំឲ្យសើភ្លេចភ្លាំងបើភ្លេចភ្លាំងសពថ្ងៃនេះគេរោគមួយទៀតរោគភ្លេចភ្លាំងបងឯងស៊ីសអាយុម៉ាណាបើអាយុចាស់យើងប្រុងប្រយ័ត្នបន្តិចព្រោះកណាតជាស្គរពុះពេកគេហៅរបស់ដែលសម្រិតពេកមហាសម្រិតនេះដែលបញ្ហារបស់គូក្បាលយើងសពថ្ងៃនេះពុះជាតិស្គរសម្រិតពេកអីក៏ជាតិស្គរទៅជាជាតិគ្លូកូអាចគ្លូកូដែលចូលក្នុងឈាមយើងណាតែវាច្រើនពេកពុះពេកគូក្បាលយើងទៅបាត់ឆ្នែវិទ្យាល័យលីកោសិកាដល់លីកោសិកាគូក្បាលលលីកអាចទៅសាច់ឈាមលីឲ្យវាទុំកូឡេស្ត្រុលដែលធ្វើឲ្យបញ្ហាអញ្ចឹងយើងញ៉ាំសពថ្ងៃយើងញ៉ាំសម្រិតមហាសម្រិតបើយើងបកទៅសម្រូបវិញល្អវិញដូចញ៉ាំក្រូចបើញ៉ាំផ្លែក្រូចប្រសាទមួយវាជាតិស្ករតិចទេប៉ុន្តែសម្បូរតែជាតិសៃដល់ជំនួយខួរក្បាលកម្ពះយើងជំនួយពោះវៀនយើងជាពិសេសអាមេរោគប្រវត្តិវាត្រូវការចំណៃហើយវាជួយឲ្យយើងបត់ជើងស្រួលទៀតអានឹងល្អទៅវិញតែដល់យើងយកច្បាច់9 7ក្រូចបញ្ញាំទឹកវាអានឹងបញ្ហាអានឹងនៃបញ្ញាសម្ដែងជីវិតរបស់យើងសពថ្ងៃគឺញ៉ាំរបស់សម្រិតពេកមហាសម្រិតពេកគ្រោះថ្នាក់យល់ណាស្អីក៏មហាសម្រិតស្គរក៏ច្រើនពេកអំបិលក៏ច្រើនពេកខ្លាញ់ក៏ច្រើនពេកអានឹងយើងបង្កើតខ្លួនយើងតា1000ឆ្នាំមុនយើងដែរមានស្គរសទេយើងបង្កើតតាយើងចម្រាញ់ទឹកអំពៅនេះយើងចម្រាញ់ទឹកថោផ្អែមនឹងណាអានឹងតែជើងមហាសម្រិតអ្វីៗយើងត្រូវបកទៅជាបៀបធម្មជាតិមិញប៉ុន្តែយើងជៀសមិនរួចព្រោះយើងបង្កើត McDonald's យើងបង្កើតនំចិញ្ចៀនយើងបង្កើតការ៉ែមកៃអីអនណាដល់យើងបិទភ្នែកវាមិនកើតតែបិទភ្នែកវាពិបាកចិត្តតែវាបញ្ហារូបចិត្តសម្រាប់យើងញ៉ាំដែរប៉ុន្តែកុំញ៉ាំញឹកញាប់ដូចខ្ញុំនិយាយលេងដែរដែរបើវាយខ្ញុំមកដៃវាឈឺមួយផ្លែទេវាបាត់ហើយតែបើយើងបាយខ្ទូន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 វាមិនរូបសុខវាជាប់ដៃហើយយូរទៅវាបាក់ឆ្អឹងនេះណាអានឹងតែបញ្ហាយើងសប្បាយយើងញ៉ាំអីទៅវាធ្វើស្រាច់វ៉ាវ McDonald's ថោកអា KFC ថោកមែនតែន Hungry Jack ថោកមែនតែន Pizza មកវាទៅញ៉ាំវាឆ្ងាញ់អាឆ្ងាញ់នឹងវាអាឆ្ងាញ់វាដាក់ស្អីខ្លះវាដាក់ BJ វាដាក់ស្ករច្រើនអំបិលច្រើនខ្លាញ់ច្រើនធ្វើបាបនេះណាធ្វើបាបខ្លួនយើងបាទពួកខ្លួនយើងកើតមកមិនមែនដើម្បីអញ្ចឹងទេដល់យើងរាល់ថ្ងៃបើយើងយូរម្ដងយ៉ាងយ៉ាងមកដូចវាអត់បញ្ហាទេដូចខ្ញុំនិយាយអញ្ចឹងហាលថ្ងៃម្ដងមិនមែនថាតែកើតមហារីកស្បែកនោះទេយល់បើយើងដោះខោដោយពួកប្រាំងវិញដោះហាលអាំងថ្ងៃបើទៅហូលីដេពីរបែបទៅវាអាំងរាល់ថ្ងៃចុះបញ្ចប់ប្រទេសអូស្ត្រាលីជាប្រទេសដែលមានមហារីកស្បែកច្រើនជាងគេពួកយើងហ៎ព្រោះអាកម្មរស្មី UVB វាគៀកនឹងផែនដីពេកយើងចប់បណ្ដោយអញ្ចឹងជឿថាអ្វីៗមិនមែនយើងញ៉ាំរងមកកាលវាទៅបញ្ហាបើយើងផ្ទួនថ្ងៃណាក៏ McDonald's ផឹកណាស់ហេ McDonald's breakfast McDonald's ថ្ងៃត្រង់ទីអូ Pizza Hut ល្ងាចឡើងអូ KFC ទៅស្អែកឡើងទៀតហើយកាទៀវហ្វើទៅ
ថ្ងៃត្រង់ទៅលេងញ៉ាំឆាទៅល្ងាចឡើងយើងញ៉ាំត្រីអីណាណីណាសត្វសាច់មិនមានស្បែកមិនអីទេអាហ្នឹងតែបញ្ហាទេបាទអរគុណជំនួយគូក្បាលច្រើនណាស់នៅស្រុកនេះមានយើងបើថាអត់ទេរអានេះសិនទៅចុះស្រួលរធម្មតាដែលមានជាតិជីងគូណាអាជីងគូនឹងជួយឈាមរត់គូក្បាលល្អណាហើយជួយទៅសាយឈាមរត់ដល់ចុងដៃចុងជើងអាហ្នឹងទៅលេបប៉ុណ្ណឹងទៅតែអូសូលីមានច្រើនណាស់ពូមិនអាចបញ្យល់បានណាណាបាទវាមានច្រើនពេកពូមិនអាចចង់មិនចង់ផ្សាយពាណិជ្ជកម្មនិយាយទៅខ្ញុំនិយាយនេះចង់ជម្រាបបងប្អូនមិនចង់ផ្សាយទេតែអញ្ចឹងតែគេថាខ្ញុំចង់លក់ថ្នាំណាមែនទេចាំមកខ្ញុំនិយាយទៅជាតិថ្នាំមិននិយាយឈ្មោះថ្នាំវិញណាគេឲ្យព្រឹកមិញកូនសំឡប់ទៅពេទ្យសំឡប់ចាំកូនសំឡប់ទៅពេទ្យផ្សេងទៀតទៅគេថាគាត់ខ្វះជាតិខ្វះជាតិជីជាតិកូនខ្ញុំពិនិត្យពេទ្យនៅអូស្ត្រាលីកំពោះចុះមិនក៏សឡប់ក៏ជីជាតិសឡប់ខ្ញុំអត់យល់ទេសឡប់ខ្លាចមានរោគអីផ្សេងទៅយល់អាការរោគអេពីលេបស៊ីរោគអីទៅណាឬក៏យើងអត់ញ៉ាំអីជាតិស្ករទៀតពេកវាងឹតមុខដួលហ្នឹងឥឡូវកំពោះខ្ញុំចង់មកកូនប្រាប់តិចតិចទៅគាត់ខ្ញុំឲ្យជាយោបល់ទេណាខ្ញុំមិនអាចឲ្យច្បាស់ប្រហែលពូអត់ដឹងកំពោះ68ហ่ะ1ម៉ែត្រ68តាមើលអីបងខ្ញុំចង់ដឹង68ហ្នឹង1ម៉ែត្រ68មែនទេគីមខ្សែថា1ម៉ែត្រ68ទៅចុះហើយទម្ងន់ទៅ55ដល់ថា1ម៉ែត្រ68ទៅចុះណាខ្ញុំចង់ដឹងថាទម្ងន់របស់ទម្ងន់ល្អអីស្គមពេកមិនគួរទៅស្គមពេកទេបានមានសឡប់មកជុំខ្ញុំ check on មក plan អញ្ចឹងបងឯង19កន្លះស្គមបន្តិចណាស្គមបន្តិចម្ល៉េះខំញ៉ាំអីឡើងគីឡូដល់20មក9 10កន្លះក៏មិនជាស្គមណាស់ណាទេណាប៉ុន្តែដល់សឡប់ខ្ញុំអត់ដឹងសឡប់រឿងអីខ្វះជីជាតិអីខ្វះមានវីតាមីនអីចេះខ្ញុំអត់យល់តែសឡប់ហ្នឹងមិនមែនងាយមិនងាយសឡប់ឯខ្វះវីតាមីនក៏មិនសឡប់ដែរជឿខ្ញុំមិនមែនសឡប់ឯខ្វះវីតាមីនក៏មិនដាច់សឡប់ដែរឡើយឲ្យញ៉ាំចូលបើយកចំបុលខ្ញុំថាខ្វះវីតាមីននេះមានញ៉ាំវីតាមីនបានទីវីតាមីនសិនហើយឲ្យខំញ៉ាំបន្លែផ្លែឈើច្រើនជាពិសេសផ្លែឈើណាផ្លែឈើល្អវីតាមីនច្រើនណាដើម្បីជំនួយយើងណាបាទហើយនិច Norman 5 mg Norman 5 mg ស្អី Norman 5 mg ខ្ញុំអត់ស្គាល់និច Norman 5 mg ស្អី Norman ណានៅប្រទេសខ្ញុំនៅស្រុកនេះអត់ដឹងឈ្មោះ Norman ទេខ្ញុំជួយរមមកសុខខ្មែរយើងខ្លាចឆ្នាំឈ្មោះ Norman ខ្ញុំអត់ដែរដឹង Norman 5 mg Norman តែអត់មានឈ្មោះឆ្នាំបងអូ Norman ថាប្រអូ MEN នេះយ៉ាង Norman ថាលេខតាមបណ្ឌាហ្មងតាមស្មាននេះណាអូអានេះជាតិនេះហ្មងបងនេះជាតិអរម៉ូនហ្មងដូចខ្ញុំទាយយ៉ាងនឹងត្រូវហើយចឹង Norman ENS គាត់ក៏ spell ខុសណា5 mg គឺបើតាមនេះឆ្នាំឥណ្ឌាហ្មងតាមអានេះគឺជាតិ Norethisterone ណាអានោ Esterone គឺអានោ Norethisterone គឺថាឆ្នាំជាតិអរម៉ូនស្ត្រីនឹងឯងចំពោះយោបល់ខ្ញុំណាកុំទៅជំរាបដុកទ័រអីចំពោះខ្ញុំណាខ្ញុំសុខចិត្តអត់ញ៉ាំហ្មងអត់ញ៉ាំហ្មងសុខចិត្តតែញ៉ាំឆ្នាំធម្មជាតិឬញ៉ាំសណ្តែកទឹកសណ្តែកញ៉ាំតៅហ៊ូតៅអីណាហើយបើអាចទៅទិញថ្នាំ
ជំនួយនៅស្រុកនេះវាមានធម្មជំនួយវាណាស្រុកនេះវាច្រើនណាខ្ញុំចង់ប្រាប់ក៏បានដែរណាណាស្រុកនៅ Pharmacy មានបោះហានម៉ងនិងមានបោះអូស្ត្រាលីគឺលេបហ្នឹងឯងគឺជួយហ្មងភីច្រើនជួយហ្មងខ្ញុំច្រើនណាស់មកទិញធម្មខ្ញុំអានេះជាជាតិធម្មហ្មងបងអូនជាតិជាតិធម្មអឺសបើជាតិឈ្មោះក្រុមគូសាវាហៅអឺសត្រូជែនណាបងឯងបញ្ចូលក្នុងខ្លួនវិញទេខ្ញុំអត់ចង់ឲ្យដល់យូរបងប្អូនឯងកាលណាតាដេតឆ្នាំជាអូស្ត្រាលីចឹងពេលបងឯងអត់ដឹងណាបងឯងត្រូវជួបប្រចាំដឹកទៅឆិតឆេងញឹកញាប់នៅស្រុកនេះ6ខែម្ដងបើថាដាក់អីមិនជុលទេត្រូវលេបហ៎ឧទាហរណ៍បណ្ដឹងវិបត្តិវិញគឺត្រូវឆិតដោះបងឯង6ខែម្ដងខ្លាចមហារីកដោះទេឬមហារីកអីផ្សេងផ្សេងទៀតណាណាមហារីកស្បូននេះបងឯងបញ្ចូលជាតិអរម៉ូនទៅវិញនៅស្រុកនេះវាពីដើមលេបមែនដល់ក្រោយមកសម្រាប់ខាងក្រសួងសុខាភិបាលគេផ្ដាច់លេខឲ្យលេខទៅតែយើងតល់តម្រេះនឹងគេនេះប៉ុន្តែត្រូវឆែកមួយវិចាំនេះ6ខែម្ដងខ្លាចយើងមានមហារីកដោះឬមហារីកស្បូនអីចឹងណាបងខ្ញុំសរសើរអ្នកបានមានវិន័យឬ discipline ពាក្យហ្នឹងណាកាលណាយើងមានវិន័យស្អីក៏ល្អដែរជឿខ្ញុំចឹងមកខ្ញុំគេឲ្យខ្ញុំនិយាយតែខ្ញុំទៅឲ្យសញ្ញាបត្រខាងនារីនារីប្រហែលជា27អ្នកអង្គការនេះគេបរិញ្ញាខាងរៀនធំហូបឬក៏រៀនខាងធ្វើការនៅហូតែលណាគេជិះពីខ្លួនមកដែរណាដល់ហើយគេឲ្យខ្ញុំនិយាយធ្វើម៉េចលើកទឹកចិត្តឲ្យចុងបញ្ចប់គេឲ្យខ្ញុំផ្ដែផ្ដាំស្អីឲ្យ3ចំណុចឯង3ចំណុចនឹងផ្ដែផ្ដាំទៅអ្នក27អ្នកថា3ចំណុចនឹងឲ្យស្រួលចាំតាំងពីមាន7 8ចំណុចខ្ញុំឲ្យ3ចំណុចចុះទី1វិន័យ discipline ត្រូវតែទី1មកតែអ្នកឯងវិន័យទោះជាភ្លៀងក៏ដោយក៏ត្រូវទៅដែរយានចង់មកចង់ក៏ទៅទូលងាក៏ក៏ទៅដែរអានេះគេ discipline ឡើយជោគជ័យក្នុងជីវិតដែរបាទណាទី2 passion គេថាចង់មកគេថាចង់មិនចង់គឺត្រូវតែរៀនឲ្យចង់អានេះខ្ញុំណាគេក៏អត់យល់ប្រមខ្ញុំដែរពីខ្ញុំតែខ្ញុំខ្លួនឯងមិនដឹងខ្ញុំមិនដែរជួយចិត្តខាងអសតការីឯងអានេះប្រាប់ឲ្យត្រង់ខ្ញុំមិនដែរចង់នេះចង់ទៅធ្វើចំណិតទៅវិញតែពុកម្ដាយឪពុកនឹងជាមួយមីខ្ញុំថាឯងត្រូវតែរៀនខាង pharmacy ក៏រៀនទៅបងយើងអត់មានជំរឿដល់ហើយមកអូស្ត្រាលីអត់មានជំរឿទៀតមកអង់គ្លេសមិនចេះក៏រៀនអង់គ្លេសនៅជំរំបានខ្លះខ្លះក៏ខំប្រឹងប្រឹងគេថា passion មកខំមករៀនស្រឡាញ់វាមកថា learn to love it មកប៉ុន្តែវិន័យគឺវិន័យរហូតខ្ញុំជម្រាបលេងបន្តិចទៅចោះព្រលឹមឡើងខ្ញុំចេញទៅសាលា8កន្លះមក3កន្លះខ្ញុំចេញពីសាលាខ្ញុំត្រូវទៅធ្វើការពេលយប់ម៉ោង9ដល់ម៉ោង1យប់មកផ្ទះមកវិញមួយថ្ងៃ2ឆ្នាំអញ្ចឹងរហូត3ឆ្នាំតាំងពីឆ្នាំមុនដំបូងគិតតែទៅចការទៅអីទៅរោងចក្រគឺរវិន័យហ្នឹងឯងទៅធ្វើឲ្យខ្ញុំអាចទៅជាសតការីវិន័យណាដល់តា2ឆ្នាំវិន័យអញ្ចឹងរហូតណាយប់ទៅធ្វើការបាត់ថ្ងៃទៅសាលាបាត់មិនឲ្យគេងបានតិចឯងថ្ងៃដូចនឹងប៉ុបប៉ុបអញ្ចឹងប៉ុបប៉ុបវាឲ្យយើងគេងប្រមាណម៉ោងឯងព្រមឡងគូកណ្ដឹងទៅបានហើយម៉ោង5 6ទៅទៀតស្ទូម៉ោងមកត្រាប់ពីបើខែភ្លឺវិញទៀតហើយអត់ចន្លោះឲ្យយើងស្ទូស្រូវទៀតនោះម្ល៉េះហើយវាទៅជាវិន័យនេះធ្វើឲ្យយើងបានជោគជ័យដែរជោគជ័យដោយសារតែយើងចង់មិនចង់យើងចង់នៅសាលាបាក់ដប់សក់នេះណាជុំសិក្សាចង់បន្ទុកយើងបានច្រើនគេឲ្យយើងដូរយើងអាចចូលសកលមហាវិទ្យាល័យបសុតសាខ្ញុំចូលតាមសិស្សទៅវិញទៅក្នុងឆ្នាំ84ចង់បញ្ចប់តែ7យើងចប់យើងចេញមកជាសតការីដដែលវិញណាអានឹងទី1វិន័យទី2គឺថា passion ពាក្យអង់គ្លេសពាក្យខ្មែរយើងថា
យើងត្រូវតែចូលចិត្តចំណង់ចង់មកអានឹងគឺយើងចឹងតោះ passion ទៅយើងចង់រៀនធ្វើអីធ្វើចង់រៀនខាងអសរសាស្ត្រអាខាងគូអីទៅយើងចេញមកអត់ការងារធ្វើបានការវិញអានឹងខាតតែលុយឯងដូចបងប្អូនខ្មែរខ្លះកូនគូមករៀននេះចង់រៀនតែ IT ហ្មងចង់រៀនតែ accountant ហ្មងចង់បញ្ចប់ទៅស្រុកបានពេលយើងមកនេះយើងចង់រៀននៅនេះបាននៅនេះបានចូលសាជីវនេះតែយើងបើយើងរៀនចំណងរបស់យើងអត់មានប្រែប្រួលនៅគំនិតទៅតាមគេហៅថាកលតិសាយើងចប់ទៅស្រុកបានវិញហ្នឹងតែបើយើងរៀនយើងថាអូអានេះរៀនទៅធ្វើអត្យាថាអសតការីអត់ចូលចិត្តមកខំរៀនអត់ចូលចិត្តគេលើទៅ love it ដល់ខំទៅយើងចង់បញ្ចប់យើងទៅជាអសតការីឬគេបាននៅឬក៏យើងរៀនចប់ជាកលិនឧបថាឬក៏លិនឧបថាយិកាយើងមិនចូលចិត្តទេប៉ុន្តែខំចង់បញ្ចប់សុំនៅជា permanent resident PR យើងបាននៅហើយយើងដូរទៅរៀនអីវិញចង់ IT ទៅវិញទៅអាហ្នឹងយើងបាននៅម្ល៉េះអានទី2ទី3 motivation ចង់យើងខំដូចខ្ញុំចង់មកពាក្យមិញទៀតយើងមិនចូលចិត្តទេអាហ្នឹងប៉ុន្តែខំ motivated ទៅចង់វានេះតើខ្ញុំផ្ដាំផ្ញើតែ3ពាក្យហ្នឹងឲ្យគេចង់ណា discipline ពាក្យអង់គ្លេសហ្នឹង discipline passion and motivation ហើយខ្ញុំជបផ្លែផ្លែយើងតាមវិន័យហ្មងត្រូវកាន់ខ្ជាប់វិន័យទី2គឺត្រូវអa passion យើងត្រូវអមានឲ្យឆេះក្នុងពីខ្លួនយើងអញចង់មកចង់ចង់អញចង់ទី3គឺថា motivation អញខំចូលចិត្តវាមកមិនអាមួយចង់អាមួយចូលចិត្តទៀតគឺថាជោគជ័យអានេះចំពោះខ្ញុំហ្នឹងណាហ្នឹងមកមួយទៀតចាំថាពេចអរគុណច្រើនលើកដៃថ្វាយព្រះនឹងអរគុណទាំងអស់គ្នាដែលអរលីងឲ្យអស់ហើយដែរអញ្ចឹងណាបើចង់ខ្ញុំនិយាយពីរឿងខ្ញុំមើលសភៅច្រើនហើយនិយាយពីរឿងផ្នែកចិត្តសាស្ត្រយើងណាអាចធ្វើអីបានច្រើនណាបើយើងចេះណាបើចេះប្រើគូក្បាលយើងណាបាទខ្ញុំគិតចុះគិតឡើងមើលទៅខ្លួនឯងមែនតើកុំការប្រើវាណាបើវាមិនចេះប្រើវាវាអត់បានជោគជ័យទេយល់ខ្ញុំ4ឆ្នាំនេះទៅសាលាក្រុងរត់ចុះឡើងពួកនឹងនិយាយថាខ្ញុំនាំក្មេង3នាក់ដើរ3 4នាក់ដើរជាមួយខ្ញុំជួបអ្នករស់ស៊ីអ្នកអីហើយជនជាតិអូស្ត្រាលីនៅស្វីងបានម្នាក់នោះ35ឆ្នាំមួយជា40ឆ្នាំហើយគាត់និយាយលេងដូចខ្ញុំគាត់ថាគាត់មិនដែរឃើញ4ឆ្នាំនេះមិនដែរឃើញអ្នកណាធ្វើការដូចខ្ញុំរត់ Fancy Pong គឺរត់ណាស់មិនដែរមានពេលនិយាយមួយគាត់មករត់ណាស់រត់ឬរត់ទៅណាទៅប្រជុំឬក៏រត់ទៅបន្ទានគេជួយយើងទៅថៃសាស្ត្រថាឬក៏យើងទៅជួបរួមគេណោះមិនដែរឃើញមួយថ្ងៃឃើញតែរត់គាត់ថា4ឆ្នាំគឺខ្ញុំតែរត់ឡូមែនរត់មែននិយាយត្រង់វាទៅរត់ឲ្យមកផ្ទះមកមួយ2 10មកទៅដល់អីមកវិញមកប្រជុំយប់ជ្រៅអានេះគឺទៅវិន័យដែលធ្វើឲ្យយើងទៅរួចណាដូចខ្ញុំនិយាយចឹងការខ្ញុំចូលទៅការពេទ្យចប់ឆ្នាំទី1គេត្រូវរើសឲ្យយើងធ្វើ6ឆ្នាំតែម្ដងក្នុងពេទ្យគេយកតែម្នាក់ខ្ញុំចាំគេយកខ្ញុំដោយសារខ្ញុំអង់គ្លេសខ្សោយមែនតើហើយគេនិយាយត្រង់ដល់ពេលម៉ានម៉ានគេនិយាយមកខ្ញុំវិញណាអ្នកសម្ភារខ្ញុំលោកចាងវ៉ាងអនុចាងវ៉ាងជាមួយនឹងអ្នកគេហៅថាស៊ីញៀណាគាត់ថាគេយកអ្នកឯងទៅសាឃើញអ្នកឯងមិនមានមានវិន័យមកហើយមនុស្សចូលចិត្តលេងសើចណាគេថាលេងសើចយ៉ាងខ្ញុំនិយាយលេងសើចតិចទៅចុះរឿងប្រវត្តិខ្ញុំប្រវត្តិខ្ញុំជាមួយខ្ញុំនិយាយតិចមកទៅលេងសើចពីរឿងតាំងតែសាលាខ្ញុំទៅប្រឡងយឺតមួយម៉ោងទៀតណាហើយហេងដូចហេងទៅប្រឡងជាប់ណានិយាយរឿងនេះតិចចុះពេលគាត់សំភារខ្ញុំអីវិញឆ្ងាយណាគាត់ពេលកន្លែងមួយក៏សួរថាអ្នកឯងធ្វើអីប្រម្លងនៅរងឯងខ្ញុំប្រម្លងខ្ញុំហាត់ប្រាណដូចប្អូនសុខាសៅនេះណាមិនបងមុនហាត់ប្រាណ
ណែហាត់ប្រាណចុះបើភ្លៀងឯងដល់ហាត់ប្រាណនេះថាខ្ញុំនៅថាចុះបើភ្លៀងឯងដើរខ្ញុំថានៅតែដើរដើរភ្លៀងភ្លៀងឯង still walk in the rain ហើយក៏សាយលេងមក2-3អ្នកហ្នឹងក៏សំភារខ្ញុំចាំចាងបានអសតសាអចាងបានណានុចាងបានជាមួយនោះក៏សាយលេងខ្ញុំក៏សាយណាសិតតែចុងចប់ហ៎30អ្នកខ្ញុំបានទៅបានចូលអញ្ចឹងតានឹកក្រោយមកថាខ្ញុំមិនចេះរកនឹកឃើញខ្លួនឯងថាអាវិន័យនឹងសំខាន់ណាបើយើងមានវិន័យភិកច្រើនយើងនៅធ្វើអីក៏នៅទៅបានអញ្ចឹងពួកយើងតាំងក្នុងស្ដេចខ្ញុំនិយាយពីរឿងដែរទៀតខ្លានឹងតោវាថាវាអីកបីហ្នឹងឯងជាចំណៃអញត្រូវទៅស៊ីឲ្យបានស៊ីបានមែនមកបងប្អូនមកឃើញមុខទៅឃើញមកអាសាមើល Facebook ចុះនេះពួកណាដាក់មើលណាឃើញមែនមកតបកកហើយវាអត់លេងឯងតលតែនេះមកតលវាបិសតុងយើងតវាលេខត្រីលេខវាចាប់បានហ្នឹងវាអត់ឲ្យរួចទេហើយត្រីប៉ុណ្ណានេះវាលេខចូលមកខ្ញុំសុំទៅសារមកហ្នឹងគឺថាក្នុងខួរក្បាលយើងឯងច្បាស់លោកគ្រូខ្ញុំញ៉ាំវីតាមីន D3 and I វីតាមីនរាល់ថ្ងៃតើខ្ញុំអាចញ៉ាំថែម fish oil ថែមបានទេអត់បញ្ហាទេបងវីតាមីន D3 គឺជាវីតាមីនផ្សេងពីខ្លាញ់ត្រីវាជួយឆ្អឹងយើងហើយនឹងជួយប្រព័ន្ធការពារយើងណាឲ្យខ្លាំងតែអាថ្នាំដែលជួយភ្នែកជួយឲ្យវាប្រើពីផ្លែឈើបើបងឯងញ៉ាំណាដូចគីវីវាមានជាតិជំនួយអាលុយទីនឹងជួយភ្នែកតែបងប្អូនញ៉ាំខ្លាញ់ត្រីដែលជួយភ្នែកហើយញ៉ាំខ្លាញ់ត្រីថែមទៀតវាអត់បញ្ហាទេព្រោះមិនខ្លាញ់ត្រីច្រើនដូចយើងញ៉ាំត្រីច្រើនដែលមានខ្លាញ់ច្រើននេះវាអត់បញ្ហាអីទេណាមិនចាំចោះបើញ៉ាំខ្លាញ់ជំនួយភ្នែកហើយថែមខ្លាញ់ត្រីទៀតកាន់តែល្អទៀតស៊ីសងម៉ាក់មួយណាទៀតបើថាប្រាប់ម៉ាក់ខ្ញុំមិនដឹងនៅហ្វាមស៊ីខ្ញុំមានពីរក្រុមហ៊ុនលក់នឹងធ្វើពីផ្លែឈើមក3-4មុខណាគឺសម្រាប់ជួយភ្នែកតែក្រុមហ៊ុនឆ្នាំមួយទៀតវាធ្វើតែពីខ្លាញ់ត្រីតែម្ដងអានេះជួយផ្នែកមកធ្វើពីខ្លាញ់ត្រីបាទអានេះគឺខ្លាញ់ត្រីគាត់មានជាតិ EPA DHA ខ្លាំងច្រើនណាអានេះតែប៉ុណ្្នឹងឯងតែបងប្អូនចង់លេខថែមថាចៃដន្យអាវីតាមីនប៉ូវផ្នែកនេះវាខ្លាញ់ត្រីថែមខ្លាញ់ត្រីបើអត់មានបញ្ហាអីទេវាគាត់តែញ៉ាំដូចយើងញ៉ាំត្រីច្រើនជាងធម្មតាតែប៉ុណ្្នឹងឯងបាទណាបាទប៉ុន្តែអាគេធ្វើជំនួយផ្នែកវាអត់មានទេវាកប់ទូចទេតែវាមាន EPA DHA ច្រើនអានេះសំខាន់នោះមកវាអត់ចូលរឿងរីករួមបើថាយើងញ៉ាំច្រើនដល់2 10ក្រមថ្ងៃអីទៅណាអានោះវាអាចរីករួមបន្តិចវាអត់អីទេបាត់ជើងស្រួលប៉ុណ្្នឹងឯងយើងកាត់ជាមនុស្សមិនមែនស្រួលទេបងប្អូនគឺពិបាកមកគឺយើងត្រូវតែរវល់ចិនិចណាហើយយើងត្រូវតែបញ្ចេញធម៌ពលចិនិចយើងត្រូវតែណាយកយល់គ្នាចិនិចរាប់អានគ្នាចិនិចស្រឡាញ់គ្នាចិនិចយើងខ្ញុំចេះនិយាយថា social integrationsocial interaction and be only I love someone no but loneliness kill ខ្ញុំចេះនិយាយ loneliness គឺថាកាលណាយើងឯកោណាថោដូចយើងស្លាប់ខ្លួនយើងព្រោះស្លាប់មនុស្សស្លាប់ដោយសារតែព្រួយបារម្ភដល់ព្រួយបារម្ភពេកគោះក្បាលយើងវាខ្សោយខ្សោយអីមិនមែនគោះក្បាលខ្សោយអាប្រព័ន្ធការពារយើងខ្សោយព្រោះ stress hormone វាច្រើនពេកអា happy chemical ល្បួនខ្ញុំចេះជម្រាបបងអូវាតិចបើវានោះវាច្រើនទៅវាលែងអីបាទម្ល៉េះយើងកុំនេះកុំគិតផ្សំវិរៈនិយមពេកគិតទៅណាជួយគ្នាមិនមកអញ្ចឹងមកអ្នករស់រស់នៅបានរស់នៅបានយូរគឺភីជាអ្នកមានចិត្តសប្បុរសធម៌មានតាមធម៌នឹងរស់បានយូរហើយស្រឡាញ់គ្នារាប់អានគ្នាយកយល់គ្នានឹងរស់បានយូរទៅវិញបាទហ្នឹងហើយបើយើងនៅតែម្នាក់ឯងអាចកោណាទៅចាស់កោណាយើងនឹកមិត្តភក្តិមកបរោះគ្នាឯងក៏បានដែរអី
យើងយល់ថាថា80ទៅចុះឃើញម្នាក់ទៀតមិត្តភក្តិយើងរកអន្តវត្តតាតោះយើងនាំទៅវត្តទាំងអស់គ្នាឬទៅទៅនេះទៅនោះទៅផ្សារទៅមួយគ្នាឬក៏មួយយើងឃើញថាវាពេញចិត្តយុ80មានឃើញអ៊ំស្រីមួយអាយុ75ហាក់ដូចជាពេញចិត្តគាត់ទេណាយើងមកទៅលេងទៅមួយគាត់ទៅនៅអបសុកនឹងផ្ទះទៅអីណាត់គាត់អីតោះទៅយើងទៅផ្សារក្លែនណាទៅញ៉ាំកាទៀវមួយគ្នាអីទៅផ្សារស្វិញវែលទៅញ៉ាំអឺកាទៀវពោះគោអីណាទៅទៅនឹងជួបគ្នាតោះហ្នឹងសំាយតើខុសបាយយើងបញ្ចេញជាតិម្យ៉ាងថាអុកស៊ីតូសិនមិនភើបអូស្អែកអូសត្វសក់ដាក់ជែលដាក់អីមកទៅជួបអ៊ំស្រីកហ្នឹងគាត់ស្អាតផងអីផងអាយុ75មិនគិតក្មេងអាហ្នឹងធ្វើឲ្យយើងសុខបានយូរដោយសាររំភើបទេនឹងជាតិអុកស៊ីតូស៊ីនចេញមកអាជាតិ happy chemical love chemical ហ្នឹងធ្វើឲ្យយើងសុខចិត្តណាគាត់បានយូរណាស់ខ្ញុំចង់ទឹកដោះគោមានអីដោះគោឲ្យតែមានទិញបានញ៉ាំដោះគោតើមានអីដោះគោបើដោះគោមានចាច់ចំពេះខ្ញុំជម្រាបតែដោះគោបងប្អូនញ៉ាំដោះគោដែលសម្បូរអា full cream បើយើងធាត់អត់ល្អនេះបើយើងស្គមហើយយើងរវល់នឹងចេញថាពុលរហូតទៅញ៉ាំអា full cream ក៏អត់អីដែរមិនក៏អត់អីដោយសារតែជាតិខ្លាញ់របស់គោហ្នឹងណាយើងឆេះអមរៈកាល់ស្យូមប្រូតេអ៊ីននេះត្រូវការតែខ្លាញ់គោហ្នឹងយើងឆេះអមរៈចឹងមិនថាកុំភ្លេចតើបងប្អូនចង់ញ៉ាំសាច់ជ្រូក3ជាន់រាល់ថ្ងៃក៏បានដែរប៉ុន្តែកុំភ្លេចបញ្ចេញថាមពលព្រោះខ្លាញ់នឹងជាធម្មពលតែធម្មពលខ្លាញ់នឹងគឺខ្លាំងយល់ទេមិនបែងដូចកបិចកបុកបាយអីណាបងប្អូនណាបាយនឹងក៏ច្រើនតែយើងញ៉ាំច្រើនពេកវាលើសសាំងយើងណាម្ល៉េះទៀតដល់គោបើខ្ញុំវិញថាយើងរៀងរូវយើងស្គមមិនអីទេកាលេសរយើងទៀតមិនអីថាយើងខ្ពស់ហងហើយយើងធាត់ទៀតយើងដាក់ខ្លាញ់ទឹកដល់គោឆៅយើងមានសម្បូរហ្វូលគ្រីមទៀតអានឹងយើងបញ្ហាហ្នឹងបន្តបញ្ញាខ្លួនឯងម្ល៉េះពិបាកនិយាយម្ល៉េះសប្តាហ៍ថ្ងៃគឺនីតិសុខភាពដើម្បីអញ្ចឹងទៅវិញព្រោះយើងចំនួន1000ឆ្នាំមុនយើងអត់មានបញ្ហាអីទេយើងរត់ទៅរង់ inside ទៅរង់អឺត្រីញ៉ាំអីណាផ្លែឈើបានអត់ក្រៃទៅអានឹងល្អទៅវិញគេហៅថាអ៊ីនគេហៅថាfasting intermittent fasting ណាពេល clean សំញាប់អត់ក្រៃពេលតនេះពេលណារបានញ៉ាំបើអត់ក៏ហើយអានឹងល្អវិញគ្រូខ្វាយើងវាចាប់បានសមណាបាទសុខាសាជុំផ្សេងមើលអូសុខាសាភ្នាបែកបានសុខាសាខ្ញុំអាយុ47តែមិនតន់ញ៉ាំថ្នាំអីទេភាយាមញ៉ាំបន្លែប្រៃឈើហើយហាត់ប្រាណមុនម៉ោង9ព្រឹកល្អសុខាសាអាមេរិកគឺល្អបងឯងអាយុ47អត់ញ៉ាំអីសោះល្អហើយគឺមានន័យថាថៃសុខាខ្លួនបានណាញ៉ាំបន្លែផ្លែឈើច្រើនហាត់ប្រាណទៀតមុនមក9គឺល្អទាំងអស់តែកុំភ្លេចមើលរង្វាន់ទៅមុនបងប្អូនថាតើទៅមុនបងប្អូនប្រមាណកន្លោហើយកំពស់ប្រមាណដែលរង្វាន់ទៅមុននឹងធ្វើម៉េចកុំអោយលើស23 24លើខ្ញុំជម្រាបចាំបើចែកទៅមុនចែកនឹងកំពស់គុណកំពស់ហើយបើក្រោម18កន្លះយើងស្គមមកតែ18កន្លះទៅ21 22ខ្ញុំជួយចិត្តដល់21 22ល្អ21ឯណាពុំបាញ់ដល់ក្រាម21វាទៅចំកណ្ដាល22ក៏អត់អីដែរដល់23ឡើងលើខ្ញុំអត់ល្អទេអញ្ចឹងលើដល់តែ26 27ទៅអានឹងធាត់កាត់ទៅគ្រូថ្នាក់រូបអីក៏មកណាបើពូនអីស្អីទាំងអស់ល្អប៉ុន្តែ complete ថាដល់ខ្លួនយើងទម្ងន់ប្រមាណកម្ពស់ប្រមាណហើយនឹងបូមឈាមមើលតើ cholesterol យើងប្រមាណអានឹងសំខាន់មិនមែនតែបងប្អូនហាត់ប្រាអីទៅអត់តមានអី
តាប្អូនមានឆែកកូលេស្ត្រុលយ៉ាងឆែកឈាមអត់ឆែកជាតិស្ករអត់តែអ្វីទាំងអស់អត់អីគឺថាបងឯងល្អលេខ1ហ៎បាទរង្វាន់រង្វាន់ទៅមុនប្អូនកំភ្លេចណាចាំតែប្រមាណដូចខ្ញុំពូថាយើងធ្វើមិនក្រោម23លើកកំពស់160ខ្ញុំគាត់ឲ្យមកផ្លែទៅចោះហើយទៅមុនតា53ឯងអូចឹងថាល្អអញ្ចឹងគាត់ឃើញនឹងល្អគាត់ហើយបងឯងសុខភាពល្អឯងអាយុ120ឯងទៅមកនិយាយនេះប៉ុន្មានអ្នកអញ្ចឹងជឿខ្ញុំយកបានយូរខ្ញុំស្គាល់ឯអ្នកមកទិញថងខ្ញុំចាស់ចាស់និយាយចាស់ចាស់ចិនចិនអីណាយកណាមិនស្គមកំប្រឹងមកប៉ុន្តែអាយុ97ខាងមិញមានម្នាក់នោះចិនគាត់មកសឹកចិនក៏ជក់បរិយទៀតគាត់អាយុ90ប្លាយបើស្គមមិនក៏អត់អីខ្ញុំសុំសរសើរយកថាជួនអីយើងញ៉ាំស្រាញ៉ាំបរិយញ៉ាំអីអាចគ្រោះថ្នាក់ដល់សុខភាពតែបើសុខភាពរបស់យើងល្អវាអត់អីតែយើងថត់លើកាឡូដែលវាគេហៅរកជន់ណានឹងអានឹងអានឹងតាវាផ្ទួននឹងផ្ទួនតែដល់យើងសុខភាពយើងល្អទាំងអស់បើដល់ដល់បរិយវាទុកខ្លួនបានយ៉ាងប៉ុន្មានខ្ញុំបង្រៀនឲ្យបងជួណាបើខ្ញុំឃើញម្នាក់ពីរមែនតើអស់គ្នាឥឡូវខ្ញុំគិតសិនមើល1.60គុណនឹង1.60វាទៅជា2.56ខ្ញុំចង់នឹងឲ្យបងសុខាសៅនៅអាមេរិកនឹងថាតើតម្ងន់របស់បងនេះល្អមិនល្អទេណាពោះស្អីល្អអស់ហើយហាត់បានអីឥឡូវយើងយក53កន្លះចែកនឹង2ខ្ញុំលឿនពេកទៅវិញទៀតបាទដល់53កន្លះ53កន្លះចែកនឹង2កដកសញ្ញា56ឡប់អូនឯង20កដកសញ្ញា89ល្អមែនតើណាម្ល៉េះបងឯងរក្សាសុខាសៅរង្វាន់រង្វាន់ទៅមុនតែ20កដកសញ្ញា89នេះថា9ទៅចុះម្ល៉េះវាទៀបម្ដង21ផងណាម្ល៉េះមានតែថាល្អដែលខ្ញុំជម្រាបបងឯងមិនថាតែមិនបាន20 21បាន22ទេយ៉ាងច្រើនណាម្ល៉េះ8 10កន្លះទៅ23 24បងឯងតែ20កដកសញ្ញា8 9ម្ល៉េះល្អមែនតើមកថែរក្សាសុខភាពណាតម្ងន់គឺថា53កន្លះល្អហើយតែប៉ុណ្្នឹងបានកុំឲ្យឡើងទៅលើបងឯងធ្វើតាមពូហាត់ប្រាណតដែលគឺហាត់ប្រាណដើម្បីឆេះធម៌ពលចោលនេះពួកយើងយើងរាល់ថ្ងៃយើងញ៉ាំរឹងរស់ដើម្បីញ៉ាំអាហ្នឹងវាបញ្ហាមកឲ្យយើងត្រូវតែបញ្ចេញធម៌ពលចោលការហាត់ប្រាណគឺជាការមួយដែលយើងបញ្ចេញចោលនេះបើប៉ះសិនជាយើងញ៉ាំដឹងដូចបងសុខាសាយយើងញ៉ាំបន្លែផ្លែឈើច្រើនដឹងថាបាយធម៌ពលបណ្ណាអាបងបងដែលគេធ្វើឲ្យស្រាប់ស្រាប់បណ្ណាទៅគឺបងមិនបាច់ហាត់ប្រាណក៏បានដែរយល់ទេបណ្ដាហាត់ប្រាណនេះសារយើងត្រូវការមានសកម្មដូចយើងកើតមកត្រូវតែមានសកម្មភាពរហូតគេថាទៅការរវល់រហូតគេថាសត្វស្វាកម្មនឹងក៏អំពើបើយើងអត់មានអំពើវាមានបញ្ហាព្រោះអត់ចេះធម៌ពលហើយសឹកនឹងយកអត់ប្រាម្ល៉េះវាធ្វើចុករយក៏ខ្សោចចាប់ហើយទី2ទៀតតើអាចជាតិពលក្នុងខ្លួនយើងច្រើនក៏អត់ស្រួលខ្លួនដែរព្រោះសាច់ដុំយើងត្រូវការទៅការរហូតកើតមកត្រូវតែការដល់សាច់ដុំយើងអត់ប្រើការវាស្វិតស្វិតទៅដួលវាបញ្ហាម្ល៉េះសាច់ដុំសំខាន់ណាស់ជើងយើងដូចឡានកង់ឡានអញ្ចឹងបើយើងប្រើវាណាល្អណាស់ការយហតានយើងជំនួសតែដូចស្វាអញ្ចឹងគេថាយើងជីទួតជីលុតជីលេងយើងស្វាទៅចុះលោកចុះជ្រោកចាំងឃើញស្វាមិនអត់តនេះមើលខ្លួននេះអត់ដែរមានខ្លាំងប្រមាណនេះរត់ចុះលុកឡើងតង់មេឈើរត់ចុះឡើងយើង
ពីដើមរត់អូដេញបើថាខ្លាដេញយើងយើងរត់ថាខ្ញុំយើងដេញសរសៃយើងដេញដេញឲ្យរោមធ្វើឲ្យបានឯងដើម្បីស៊ីសាយណាហូបសាយអានឹងចឹងដែរដូចគ្នាមិនស្អាតទៅល្អណាបាទខ្ញុំសូមសរសើរហ្មងសុខាសានសរសើរខ្ញុំមានសាមរដូវមួយឆ្នាំទៅពេទ្យអ្នកគ្រូឲ្យថ្នាំញ៉ាំក៏មករដូវវិញល្អយ៉ាងណាដែរនេះថ្នាំជួយឈុំឈួសថ្នាំបានទេខ្ញុំនិយាយប្រាប់ត្រង់ខ្ញុំមិនដឹងថ្នាំអីទេតែបើថ្នាំដែលលេបឲ្យមករដូវវិញនេះខ្ញុំសង្ស័យតែថ្នាំជាអមូនមកយល់ទេអមូនគឺថ្នាំការពារកុំឲ្យមានភីពួនណាតែយើងញ៉ាំរយៈបានប៉ុណ្ណឹងទៅ46បើអស់រដូវហើយគួរតែកុំញ៉ាំមកព្រោះញ៉ាំដល់បែរដូវមកវិញគឺយើងបងប្អូនបញ្ចូលអមូនទៅវិញទេអមូនស្ត្រីណាថ្នាំការពារពញាកំណើតតាមពិតយើងលេបថ្នាំហ្នឹងគឺលេបជាតិអមូនរបស់ខ្លួនឯងប៉ុន្តែវាធ្វើឲ្យលើសជាងធម្មតាខ្លួនមនុស្សយើងដូចខ្ញុំជម្រាបមកមិញស្អីក៏ស្មើទាំងអស់តែអមូនយើងលើសបន្តិចយើងអត់មានងាយមានផ្ទៃពោះទេតាមពិតថ្នាំដែលយើងលេបការពារកុំឲ្យមានផ្ទៃពោះណាគឺយើងបញ្ចូលជាតិអមូនរបស់ខ្លួនយើងឲ្យច្រើនជាងធម្មតាទេឲ្យលើសជាងធម្មតាទៅលើអត់មានផ្ទៃពោះបាទពួកយើងកាលណាស្អីមិនស្មើស្បូនក៏យើងក៏មិនរៀបរយឲ្យបានត្រឹមត្រូវដែរមិនហើយពេលដែលទៅរកជួបនឹងមេជីវិតយើងវាអាចទុំនៅស្បូនបានទេទុំមកបានទេទុំមកបានទេអាហ្នឹងតែមិនងាយមានស្បូនចាំថាគេដាក់កងណាដែលលើថាដាក់កងក្នុងស្បូនណាកាលស្អីមួយនៅក្នុងស្បូនទៅហ្នឹងណាទៅរកទុំមកតាទេយ៉ាងតាមប្រដាក់កងហ្នឹងគាត់ដាក់កងចូលហ្នឹងយើងអត់មានផ្ទៃពោះទេគឺដែលឆៃនេះសារតែខ្លួនមនុស្សយើងអីក៏ដោយត្រូវតែច្បាស់លះដល់មិនច្បាស់លះគឺអត់មានទេពូដែរម្ល៉េះប្អូនអាយុ46បើចំពោះពូនេះណាបើប្រសិនជាយើងអត់ដឹងបានតែយើងទ្រាំមិនបានមកបានតែយើងទ្រាំទៅឬក៏ញ៉ាំធម្មជាតិសិនបើធម្មដែលគេទទួលស្គាល់ត្រឹមត្រូវពីរដ្ឋាភិបាលដូចខ្ញុំមានលេខ OSL ណាខ្ញុំជំនាញណាណាតែមិនជួយទៀតអានឹងគេឲ្យបិទទេលេបបានប៉ុន្តែឆ្នាំនេះបងឯងតាមខ្ញុំពូស្មានគឺជាឆ្នាំការពីពញាកំណើតមកពេលហូបទៅពេលដល់ពេលអស់ជាតិក្នុងខ្លួននោះវាមករដូវពេលដាក់ទៅវិញទៅវាមានទៀតម្ល៉េះយើងបញ្ចូលជាតិអមុនក្នុងខ្លួនយើងវិញឯងតែខ្ញុំអត់ដឹងខ្ញុំនិយាយព្រាវណាតែបងឯងប្រាប់ឈ្មោះឆ្នាំពូអត់ពូដឹងណាតែអាយុ46បើវាអស់ខ្លួនឯងហើយកុំរវល់ទ្រាំទៅគឺញ៉ាំបាទខ្ញុំរត់អបបានមកច្រើនមកនេះខ្ញុំដាក់ថ្មសិនខ្ញុំជួយមានថ្មខ្ញុំបានដល់200%ថ្មខ្ញុំបាទហើយខ្ញុំមួយទៀតខ្ញុំសុំមើលតទៅទៀតបាទបើថា46អស់រដូវហើយកំព្រួយកំរវល់ទ្រាំតិចណាបើទ្រាំមិនបានហ្នឹងត្រូវប្រើថ្មរយៈបើវាចិត្តធុតទុកអីច្រើនពេកសុធាអង្គជំរាបសួរលោកពុបាអរគុណជំរាបសួរដៃថ្វាយព្រះណាបាទហើយនឹងជំរាបសួរលោកខ្ញុំលោកខ្ញុំយកបងពីលោកបន្តិចកូនខ្ញុំទើបអាយុ18ឆ្នាំប្រមាណមុន18ឆ្នាំប្រមាណមុនទៅជួសឈាមមើលចិត្តស្គរមិនលើសទេហើយពេទ្យក៏ថាខូចក្រលៀនតើវាបណ្ដាលមកពីមូលហេតុអ្វីចាំមើលបងពុបញ្ញុលបន្តិចរឿងខូចកលៀននេះកម្រណាស់បើយុ18ឆ្នាំហើយជាតិស្ករអត់អីទាំងអស់ហើយខូចកលៀនដូចជាមិនដឹងជាបញ្ហាទេណាបញ្ហាដែលខូចកលៀន
គឺថាកម្រណាដោយសារតែទឹកនោមផ្អែមឬក៏លឹះឈាមអត់ខូចកលៀនតែបើកូនអាយុ18អត់មានស្គរអត់មានលឹះឈាមអីសោះឲ្យខូចកលៀនពួកអត់យល់លើកលែងតែមេរោគឯងមេរោគពូពញ្ញុលខន្តជាទូទៅណាអ្នកខូចកលៀនអីសារអត់មានរោគអីសោះសម្រាប់ខូចកលៀនអត់សោះអានឹងមានតែមូលហេតុមួយមេរោគឯងណាមានមេរោគវ៉ៃរុសណាឬក៏មេរោគបាក់តេរីដូចថាទីហោពូនិយាយស្មានណាសិតស្មានពួកខ្ញុំជំនិតខ្ញុំនិយាយនេះគឺមិនមែនព្យាបាលទេប៉ុន្តែឲ្យប៉ុណ្ណឹងខ្ញុំដឹងតែប៉ុណ្ណឹងបើឲ្យច្រើនណាស់កាន់តែច្រើនយល់កាន់តែដឹងរឿងច្រើនណាស់សួរសន្និដ្ឋានតែទីបើវិជ្ជបណ្ឌិតថាខូចកលៀនខ្ញុំអត់យល់ដែរតែតបូមឈាមមើលប៉ិតប្រកាសថាខូចមិនមិនឬសុំយោបល់វិជ្ជបណ្ឌិតមួយទៀតណាដែលយើងទុកចិត្តណាតែខូចកលៀនមែនមិនមែនពួកខូចកលៀនមួយមួយកលៀនតតែយើងសល់តដល់តែ 15% អីនោះមិនយើងដឹងហ៎កលៀនយើង 100% តែពីរយើងមានតែកលៀនមួយក៏រស់បានដែរអត់មានប្រយោជន៍បារម្ភទេតែកលៀនដល់តែពីរសត្វតែខូចខ្ញុំពួតយល់ដែរបើទឹកនោមផ្អែមក៏អត់ដូចឈាមក៏អត់អីក៏ពួតលើឈាមនោះវាធ្វើឲ្យកលៀនខូចឯសារតែសម្ពាធឈាមឯបាញ់ខ្លាំងពេកជាតិស្ករឯដែលធ្វើខូចកលៀនតែបើកលៀនដែលថាអត់អីទាំងអស់ដល់ខូចកលៀនអាយុ80មានតែមេរោគឯមេរោគមានន័យថាឬក៏យើងពូជយើងមកណាកែអូតូអ៊ីមូនឌីស៊ីឬក៏រោគ MS multiple sclerosis ឬក៏ lupus អីណារោគប្រព័ន្ធការពារខ្លួនយើងប្រឆាំងខ្លួនយើងនេះវាទៅប្រឆាំងកោសិការបស់យើងកលៀននេះអានឹងជារឿងមួយដែលយើងគិតរួចឬមួយទៀតដែលយើងអត់តែខ្ញុំឡើងប្រកនោមខ្ញុំពេញទឹកនោមខ្ញុំអត់តបតែខ្ញុំធំធំជួនអីអាប្រកនោមខ្ញុំទឹកនោមខ្ញុំវាមានមេរោគអវិជ្ជាឡើងទៅកលៀនដល់វិជ្ជាឡើងទៅកលៀនណាវាអាចមានរោគនឹងវាធ្វើឲ្យខូចកលៀនអានឹងអាចដែរបាទប៉ុន្តែក្មេងអាយុ8-10កម្រខូចកលៀនណាខ្ញុំនិយាយត្រង់មានតែផត់ពេកនិយាយត្រង់ក្មេងដែលផត់ពេកលើសទៅមុនកលោដូចប្អូនសកលសាប្រាក់ញ៉ាំចេះតែរវងមកដល់ចេះ29-30ម៉ាញគូអាយុ2-10មានធ្ងន់ជុំជាង3-4ដងអានឹងគឺថាងាយនឹងខូចកលៀនដែរបាទអានឹងតែបើថាធម្មតាអីល្អទៅឲ្យគាត់កលៀនខ្ញុំបានយល់តែទៅរកយោបល់វិជ្ជាមណ្ឌិតមួយទៀតឬក៏អ្នកឯកទេសខាងកលៀននឹងតែមើលតើយ៉ាងម៉េចកូនយើងអាយុ8-10ថាគាត់កលៀនជាតិស្ករក៏អត់មានស្អីក៏អត់មានណាឬឈាមក៏មិនមានមានតែមេរោគឯងម្ល៉េះកលៀននឹងទៀតមិនមែនខូចនឹងរបៀបម៉េចកុំឃើញថាក៏អុយគ្រាន់តែជាតិគេហៅអា creatinine level ណាគ្រាន់តែឡើងតិចណាក៏ថាខូចកលៀនដែរចប់មកខ្លះស្អីទីក៏ខូចកលៀនដែរទុនអីកលៀនមិនខូចងាយឯងបាទតតែយើងទៀបតែតតែកលៀនណាថាខ្ញុំនិយាយពាក្យខ្មែរដាក់សូមអាកន្លែងត្រង់ណា glomerular filtration rate នោះវានេះពេកវាទៀបពេកអត់មានន័យថាកលៀនយើងដល់ 10% វាអានោះបានយើងព្រួយបារម្ភតែកលៀនធម្មតាមិនងាយខូចងាយណាបាទបើខ្ញុំនិយាយទៅតាមដែលបងអោយយោបល់ខ្ញុំណា CT score គួរពិនិត្យជារៀងរាល់ឆ្នាំជី CT score យើងអត់យក CT scan ណា CT scan វាផ្សេងអា calcium score វាផ្សេងខ្ញុំអត់យកលេ CT score ស្អី CT scan ស្កេនស្អីទៀត scan ឆ្អឹងឬក៏ស្អែនរោគអីមួយអត់ដូចតាសូតឬក៏ស៊ីអីណាបងខ្ញុំអត់ដឹងណាស់នេះសំណួរដាក់ជួយណាចាំថាពេជ្រ
CT score នោះស្អីខ្ញុំពួតយល់តែ CT score ខ្ញុំអត់ដែលមានសំណាក់ដែលលើពាក្យ CT score ដែលតែលើតែពាក្យ calcium score ឬក៏ឆ្អឹង bone density ណា score វាណាជួយខ្ញុំពូមួយខ្លាញ់ពូអត់ចេះពាក្យហ្នឹងពូសុកយើងផ្សេងសុកអូស្លីបសឹងហ្នឹងនៅសុកម៉ែហ្នឹងអានេះពូមើលឲ្យ CT score CT scoreក្រែងមានពូពួតដឹងពូឆែកមើលមកពូជួនអីអូ CT score តែស្អីមិនមានតាពូបានខុសអូ calcium score នេះយ៉ាងណាអូគេយក CT អូយកឡានឯកុំកុំព្យូទ័រគេអា CT ណាគេអា computed tomography ណាដើម្បីដឹង calcium ឯងបងណែអត់ដាក់ឯងដឹងអពូដឹងពូសង្ស័យ calcium score ណែអា calcium score នេះគេ TC calcium score ហ្នឹងគេ CT score ហ្នឹងអា calcium ឯងគេចង់មិនតាតើអូនអាចគួរតែលេខ cholesterol អត់ទីសំតតាមអាយុពូនយាកាត់អាយុវែងឆ្ងាយណាអាយុចាស់ណាស់ calcium score តែវាច្រើនណាស់គេត្រូវលេខ cholesterol មិននៅក្មេងចាស់ក៏ដោយតែ calcium score ទាបតែសេរ៉ូឬក៏ទីទុកឲ្យលេខវិញបន្តែទិសទ្រឹស្ដីវិជ្ជបណ្ឌិតមួយចំនួនឯងដល់វិជ្ជបណ្ឌិតចំនួនធំគឺឲ្យថ្នាំ cholesterol លេខមកគេ cholesterol ពោះទៀតណាបងឯងcalcium score តាសរោហ្នឹងថា1 2 15អីនេះ5ឬ10អីសាប់តា cholesterol វាឡើងដល់6 7អត់ទៅ cholesterol គេអត់បាច់លេបទេពួកអូនមានបញ្ហាអីទេអត់មានលើឈាមអីទៅផ្អែមអត់មានអីទេអោះតា calcium score វាទាបគេអត់ឲ្យលេប cholesterol ទេគាត់ cholesterol វាខ្ពស់ខ្លាំងអត់ទៅ cholesterol ណាគេមិនបាច់លេបទេប៉ុន្តែវាជាមិត្តមួយចំនួនធំអត់ទេនៅតែឲ្យយ៉ាងអានេះគេមិនរីកដល់ថ្ងៃអាទិត្យបើបងស្អប់នៅប្រទេសអូស្ត្រាលីវិជ្ជបណ្ឌិត Ross Walker គឺថាមួយមួយគឺថារេងមកគាត់ថាអូខ្ញុំកាល់ស៊ីមស្គាល់ខ្ញុំថាប៉ណ្ឌីតិចគាត់ខ្លះថាខ្ញុំសរុបទៅវិជ្ជបណ្ឌិតអនុមលេខកាល់ស្រុបពួកខ្ញុំកាល់ស្រុប6 7ដុកវិជ្ជបណ្ឌិតឯកទេសខាងបីដងហ្នឹងគាត់និយាយទៅវិញហ្មងគាត់ថាអត់ត្រូវលេបទេប៉ណ្ឌីឯងទៅប្រគំវិជ្ជបណ្ឌិតវិញទៅណាអញ្ចឹងបងមានន័យថា CT score ហ្នឹងកាល់ស៊ីមស្គាល់នេះសែតបងឯងមានលុយចង់ចិច្ចរាល់ឆ្នាំក៏បានពួកយើងបើយើងចេះហូបចុកថែទាំការកំញ៉ាំកាឡេស្រុលច្រើនកំនេះនោះច្រើនវាមិនបាច់ទៅចិច្ចទេប៉ុន្តែបើថាមានថាវិការចិច្ចរាល់ឆ្នាំក៏ល្អដែរពួកខ្លាចកាឡេស្រុលវាខ្ពស់ពេកដល់ខ្ពស់ពេកពួកឯងមានកាល់ស្យូមស្គាល់វាខ្ពស់អានឹងត្រូវតលេបតាមកាឡេស្រុលតែអញ្ចឹងអាចមានបញ្ហាណាវាស្ទះប្រសាទឈាមបាទល្អតើសួររបស់ល្អខ្ញុំយល់ CT calcium score